សូមគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីអ្នកនាងខ្ញុំនិយាយរឿងផ្ទះសំណាក់កំពុងសោមឡើងថ្លៃត្រូវអតីតតារាចម្រៀងតាក់ម៉ារីណាទទូចឲ្យនាងហោះទៅចាតើឲ្យអ្នកនាងខ្ញុំហោះទៅណាឥឡូវនេះយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាតារាកំ plaign ក៏ដូចជាតារាចម្រៀងអ្នកនាងស្រីសុកាន់ដាហៅអ្នកនាងខ្ញុំក្រោយបញ្ចេញមតិដោចម្រងចម្រាស់ជំវិញការឡើងថ្លៃផ្ទះសំណាក់និងសន្តិការីនៅក្រុងកំពង់សោមបានធ្វើឲ្យមហាជនកូគាការគ្រប់គ្រងក៏ដូចជាផ្ទុះការរិះគន់ស្របគ្នាតែម្ដងស្រាប់តែនៅលើបណ្ដាញសង្គម Facebook អតីតតារាចម្រៀងដែលរងទារុណកម្មដោយការជះទឹកអាស៊ីតកាលពី15ឆ្នាំមុនតាក់ម៉ារីណាចេញមុខសេនៅព័រមែនរួចលើកសរសើរពីភាពក្លាហានរបស់តារាកំ plaign រូបនេះថាបងប្អូនអើយយកគាត់មកសម្ដែងនៅស្រុកក្រៅមកបើគ្រាន់តែគាត់និយាយការពិតក៏មិនបានអញ្ចឹងក្នុងជំនួបលើកឡើងដូចនេះហាក់បង្ហាញថាខ្លួនក៏គ្រប់គ្រងនឹងសម្ដីរបស់តារាកំ plaign អ្នកនាងខ្ញុំមិនតែប៉ុណ្ណោះថែមទាំងទទូចដល់បងប្អូនខ្មែរដែលរស់នៅអាមេរិកជួយគ្រប់គ្រងគាត់ឲ្យបានទៅសម្ដែងលើទឹកដីអាមេរិកទៀតផងចាបន្ទាប់ពីអ្នកនាងខ្ញុំបង្ហោះនៅវីដេអូដែលអ្នកនាងនិយាយតាក់ទងពីរឿងការឡើងថ្លៃផ្ទះសំណាក់សន្តាគារនៅក្រុងកំពង់សោមពេលនេះអតីតតារាចម្រៀងដែលកាលពី15ឆ្នាំមុនគាត់បានត្រូវរងការជះទឹកអាស៊ីតដែលបង្កឲ្យមុខមាត់របស់គាត់ប្រែក្លាយទៅជាបែបនេះហើយគាត់ក៏ចង់អញ្ជើញអ្នកនាងខ្ញុំទៅសម្ដែងនៅស្រុកក្រៅផងដែរគឺសហរដ្ឋអាមេរិកការធ្វើបែបនេះយើងអាចបញ្ជាក់បានថាអ្នកនាងក៏គ្រប់គ្រងនៅមតិយោបល់របស់អ្នកនាងខ្ញុំដែលលើកឡើងយ៉ាងដូច្នោះចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរង្កដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតសូមអរគុណសូមគោរពលា